បងថ្ងៃបើសិនជាអាចធ្វើជានារីទុនខ្សោយសាមញ្ញសាមញ្ញបានប្រកាសជាធ្វើឲ្យពីព្រោះអីការធ្វើជានារីរឹងមាំប៉កែហ្នឹងគឺវាហត់មែនតើសួរថាចង់អត់ខ្ញុំជឿថានារីគ្រប់រូបអត់មានអ្នកមួយចង់ទៅហត់នឿយគេសែងរែកពុនទទួលបន្ទុកគ្រប់បែបយ៉ាងតែម្នាក់ឯងទេចុះហេតុអីចម្លើយស្រួលមែនតើដោយសារតែពេលដែលធ្វើនារីទុនខ្សោយហ្នឹងណាវាវេទនាជាងនារីរឹងមាំទៀតទុនខ្សោយមានន័យថាយើងនឹងអត់ហិរញ្ញវត្ថុយើងគ្មានសិទ្ធិនៅក្នុងការសម្រេចចិត្តយើងធ្វើអីយើងត្រូវលួចមើលទឹកមុខអ្នកដទៃណាហើយពេលខ្លះយើងចង់បានអីក៏វាអត់បានដូចចិត្តដែរនឹងមួយវិញទៀតចង់បានស្មាផ្អែកដែរចង់មានខ្នងមួយឯងនៅរឹងមាំដែរចង់មានមនុស្សម្នាក់ប្រាប់យើងថាអូអូនមិនប្រឹងធ្វើអីទេខ្លួនឯងរស់នៅដល់សុខស្រួលមានលុយចាយមានបាយញ៉ាំមានសម្ភារៈប្រើប្រាស់តាមតម្រូវការរបស់អូនហើយអូនចង់ទៅណាក៏បានទៅអីបានវាអត់មានវាអត់មានទើបធ្វើឲ្យនារីបច្ចុប្បន្ននេះគាត់ត្រូវប្រឹងរស់និងរឹងមាំដោយខ្លួនឯងហើយពេលខ្លះទៀតពេលដែលចង់ដាក់ចុះនឹងក៏ដាក់ចុះអត់រួចទៅទៀតដោយសារពាក្យថាការទទួលខុសត្រូវខ្ញុំនិយាយជាក់ស្ដែងខ្ញុំមើលឃើញស្ត្រីស្ត្រីឥឡូវខ្ញុំនិយាយចំចំពោះអាជីពដែលមើលឃើញនៅក្នុងបណ្ដាញសង្គមដូចជាបងបងបងប្អូនស្ត្រីដែលគាត់រកស៊ីអនឡាញពួកគាត់បកកែបកកែខ្ញុំសូមសរសើរគាត់រឹងមាំមែនទែនហើយសួរថាលុយគាត់យកទៅណាអស់តែខ្លះមានលុយចាយរាប់មិនអស់ប៉ុន្តែគាត់នៅតែមិនអាចទម្លាក់ចោលដោយសារអីនៅពេលដែលខ្លាយជាថកែនៅពេលដែលខ្លាយជាម្ចាស់ក្រុមហ៊ុនណារឿងដែលគាត់ត្រូវគិតលើសពីលុយគឺគេហៅម៉េចកូនចៅរបស់គាត់បុគ្គលិករបស់គាត់ពេលនោះគឺធ្វើឲ្យគាត់ត្រូវតែឈ្មោះទៅមុខទៀតមកចង់តម្លាក់ចុះចង់នៅស្ងៀមក៏នៅលែងកើតដែរដោយសារវាដល់ចំណុចមួយកន្លែងមួយដែលត្រូវតែទៅមុខហ្មងអត់អាចឲ្យអន់ថយទេបាទត្រឹមតែអាហារ3ពេលលុយឡានវីឡាគាត់នៅរាល់ថ្ងៃមួយជាតិហ្នឹងគាត់ចាយអត់អស់ទេចុះហេតុអីបានជាមនុស្សស្រីខ្លះម្ចាស់ brand ខ្លះគាត់នៅតែបន្តប្រឹងប្រឹងទៅមុខទៀតទេប្រឹងបង្កើតអីដែលថ្មីដោយសារពាក្យថាការទទួលខុសត្រូវចង់ធ្វើឲ្យគាត់ត្រូវតែធ្វើទៀតត្រូវតែប្រឹងទៀតគាត់នៅមានកូនគាត់សាច់ញាតិបងប្អូនគាត់បុគ្គលិកគាត់ក៏ជាផ្នែកមួយនៃគ្រួសារនិងជីវិតគាត់ដែលគាត់ត្រូវទទួលខុសត្រូវដែរអញ្ចឹងសួរថាអានឹងដោយសារកត្តាអីតែខ្លះវាដំណើរជីវិតហ្នឹងត្រូវឲ្យទទួលរ៉ាប់រងរឿងអស់ហ្នឹងអញ្ចឹងទៅបងបងស្ត្រីខ្លះមានស្វាមីហើយឃើញគេទុនភ្លុននារីខ្លះគាត់មានសំណាងគាត់រស់នៅដោយមិនចាំបាច់ហត់នឿយខ្លាំងក៏គាត់អាចរស់នៅបានដោយសុខស្រួលសំណាងរបស់គាត់ជួបស្វាមីដែលមានការទទួលខុសត្រូវអញ្ចឹងទៅគាត់ក៏អាចធ្វើជានារីខ្ជិះខ្ជូតទុនខ្សោយចុះបើសិនជាប៉ះបងបងស្ត្រីខ្លះមានស្វាមីដូចអត់ស្វាមីហើយគាត់ទៅទុនខ្សោយមិនកើតបើទុនខ្សោយកូនគាត់ដាច់បាយបើទុនខ្សោយមានថ្លៃបងសាលាហើយកូនលើបើទុនខ្សោយចំណាយក្នុងផ្ទះរាល់ថ្ងៃណាគេរ៉ាប់រងទឹកភ្លើងអញ្ចឹងគ្មានជំរឿទេគេឲ្យតែពីត្រូវធ្វើរឿងងំវាហត់មែនតែបើធៀបជាមួយនឹងអាទុនខ្សោយហើយដាច់បាយអាទុនខ្សោយអត់មានលុយបង់ថ្លៃសាលាអាទុនខ្សោយហើយអត់មានលុយចាក់សាំងឡានអាទុនខ្សោយហើយជពាក់គេរុំកោះយកមួយណាប្រកាសជាសឹកចិត្តយករឿងងំហត់កាយហត់ចិត្តបន្តិចតែវាមានសេរីភាពខាងហិរញ្ញវត្ថុមានសេរីភាពនៅក្នុងការសម្រេចចិត្ត។